ដឹកនាំជីវិតដោយប្រើបេះដូងប្រើបេះដូងដូនតាសាងអង្គរវត្តប្អូនអាចធ្វើបានកុំឲ្យអ្វីដែលធ្វើដោយដៃឃើញនឹងភ្នែកកំណត់ជោគវាសនារបស់យើងអ្វីដែលបេះដូងប្អូនសម្លឹងឃើញអានោះអាចជាអ្វីដែលអាចនាំវាសនារបស់យើងនាំជីវិតឲ្យសម្រេចសេចក្តីបំណងក៏ដូចជាកំណត់ជោគវាសនារបស់យើងដូច្នេះដៃនិងភ្នែកអត់គ្រប់គ្រាន់ត្រូវតែដឹកនាំជីវិតដោយប្រើបេះដូងស្មារតីជាកត្តាសំខាន់រៀបពង្រឹងដើម្បីឈរឲ្យមាំដើម្បីទប់ទល់ដើម្បីអភិវឌ្ឍរៀបចំខ្លួនសូមអរគុណសូមអរគុណ